និតរេលស៊ីវ្លាឌីមៀពូទីនប្រមានលោកខំលេខថារុស្ស៊ីនឹងជួយអន្តរាគមដល់លើកទ័ពទៅប្រទេសបេឡារុសភ្លាមភ្លាមគណៈចារកម្មរបស់រុស្ស៊ីអាចនឹងថាអ៊ុយក្រែននឹងវាយលុកចូលប្រទេសបេឡារុសបេឡារុសគឺជាសម្ព័ន្ធមិត្តយោធាដ៏សំខាន់បំផុតស៊ីជម្រៅបំផុតជាមួយនឹងទីក្រុងមូស្គូប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីនបានធ្វើដំណើរទៅកាន់ប្រទេសបេឡារុសនេះបីលើកមកហើយចាប់តាំងពីលោកបញ្ជាឲ្យលោកទ័ពរុស្ស៊ីចូលទៅធ្វើសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនលើខែទី24កុម្ភៈឆ្នាំ2022មកនោះការធ្វើដំណើររបស់លោកពូទីនទៅកាន់ទីក្រុងមីននៃប្រទេសបេឡារុសជួបនឹងមេរណបដិការរបស់ប្រទេសនេះគឺលោកអាឡិចសាន់ដ័រលោកខាឆេតូកិច្ចពិភាក្សាផ្តោតតែទៅលើការពង្រឹងសមត្ថភាពយោធារបស់បេឡារុសនិងកិច្ចសហប្រតិបត្តិការយោធារវាងប្រទេសទាំងពីរក្នុងកម្រិតខ្ពស់បំផុតលោកខៃនេះសេក្រារីការបទីនឹងសាព័ត៌មានរត់ទៅបានចុះផ្សាយកាលពីខែទី21កញ្ញានោះបានអដន្តារុស្ស៊ីធ្វើការព្រមានលោកខាងលិចនឹងប្រទេសអ៊ុយក្រែនពីផលវិបាកដ៏ធ្ងន់ធ្ងរប្រសិនបើអ៊ុយក្រែនហ៊ានបើកការវាយប្រហារលុកលុយបំបែកព្រំដែនរបស់ប្រទេសបេឡារុសចូលខាងក្នុងទឹកដីរបស់ប្រទេសសម្ព័ន្ធមិត្តនេះគឺទីក្រុងមូស្គូដែលកាត់ត្រូវតែបញ្ជូនទ័ពមកជួយគាំទ្របេឡារុសពីត្រូវតែវាយប្រហារគ្រប់ប្រទេសទាំងអស់ដែលពាក់ព័ន្ធសង្គ្រាមនៅលើទឹកដីនៃប្រទេសបេឡារុសលោកវ្លាឌីមៀពូទីនប្រកាសថាអាវុធនុយក្លេអ៊ែរប្រភេទតាក់ទិចរុស្ស៊ីបានដាក់ពង្រាយនៅលើទឹកដីនៃប្រទេសបេឡារុសរួចទៅហើយហើយប្រមានថាកុំដាក់ឆេះសង្គ្រាមនៅលើទឹកដីនៃប្រទេសបេឡារុសឲ្យសោះអ្នកនាំពាក្យសម្រាប់ក្រសួងការបរទេសនៃប្រទេសមហាអំណាចនេះគឺលោកស្រីម៉ារីយ៉ាហ្សាការូវ៉ាក៏បានថ្លែងទៅកាន់អ្នកសារព័ត៌មាននៅទីក្រុងមូស្គូដែលបានបញ្ជាក់ថាទីក្រុងមូស្គូពិតជាព្រួយបារម្ភអំពីសកម្មភាពការឡើងរបស់កងទ័ពអ៊ុយក្រែននៅតាមព្រំដែនរបស់អ៊ុយក្រែនជាប់នឹងព្រំដែននៃប្រទេសបេឡារុសលោកស្រីបញ្ជាក់ថាបេឡារុសគឺស្ថិតក្នុងយន្តការសន្តិសុខមួយដែលមានឈ្មោះថារដ្ឋសហភាព New Gen Step ដែលតម្រូវឲ្យរុស្ស៊ីអន្តរាគមន៍ជួយប្រទេសតូចមួយនៅអឺរ៉ុបខាងកើតនេះលោកស្រីប្រមានថាបើមានសកម្មភាពឈ្លានពានរបស់ប្រទេសណាមួយដែលរត់ទាំងប្រទេសអ៊ុយក្រែនផងដែរឬប្រទេសណាក៏ដោយចូលឈ្លានពានប្រទេសបេឡារុសគឺរុស្ស៊ីចាប់បាច់ត្រូវតែលើកទ័ពអន្តរាគមន៍ហើយប្រទេសនោះនឹងរងផលវិបាកយ៉ាងធ្ងន់ធ្ងរបំផុតលោកស្រីអ្នកនាំពាក្យសម្រាប់ក្រសួងការបរទេសរុស្ស៊ីសាការូវ៉ាបានប្រមាណគេថាអាវុធគ្រប់បែបយ៉ាងដែលមាននៅលើទឹកដីប្រទេសបេឡារុសដូចជានុយក្លេអ៊ែរផងដែរនេះគឺអាចប្រើទំពោះមុខសត្រូវឈ្លានពានបេឡារុសលោកស្រីក៏បានប្រមាណដល់ប្រទេសអ៊ុយក្រែនឲ្យបញ្ឈប់សកម្មភាពចលនាទ័ពដែលតាមប្រព័ន្ធដែននៃប្រទេសបេឡារុសរយៈពេលប្រមាណថ្ងៃចុងក្រោយនេះអ៊ុយក្រែនបានបញ្ជូនកងទ័ពរបស់ពួកគេវាយចូលទៅខាងក្នុងទឹកដីនៃប្រទេសរុស្ស៊ីគឺក្នុងខេត្តគូកដែលវាយយកបានផ្ទៃដីជាង 1,500 គីឡូម៉ែត្រការ៉ាហើយនៅក្នុងខេត្តគូកនៃប្រទេសរុស្ស៊ីនេះកាលពីបំបីព្រមតារបស់រុស្ស៊ីនេះហើយដែលនាំឲ្យមេរណាមនៃប្រទេសបេឡារុសអាឡិចសាន់ដ័រលូកាឆេនកូដែលជាសម្ព័ន្ធមិត្តឆ្លាប់រស់របស់លោកពូទីននោះអាហានថាលោកមើលឃើញអំពីចលនាទ័ពរបស់អ៊ុយក្រែននៅក្បែរព្រំដែនរបស់បេឡារុសគឺជាចេតនាដែលទីក្រុងគីវចង់ឈ្លានពានប្រទេសបេឡារុសចង់លើកទ័ពចូលលុកលុយប្រទេសបេឡារុសគឺដូចនៅអ្វីដែរអ៊ុយក្រែនធ្វើបាននៅលើផ្នែកមួយនៃព្រំដែនរបស់រុស្ស៊ីក្នុងស្ថានភាពនេះលោកអាឡិចសាន់ដ័រលូកាឆេនកូបានបញ្ជាឲ្យដាក់ពង្រីកកងទ័ពទ័ពថ្មើរជើងមានរថក្រោះរថភេទដៃកំភ្លើងធំប្រព័ន្ធការពារអាកាសដាក់ពង្រីកនៅតាមព្រំដែននៃប្រទេសបេឡារុសហើយនឹងដាក់ពង្រីកនៅតាមព្រំដែននៃប្រទេសប៉ូឡូនប្រទេសលីទុយានីឡាត្វីផងដែរដែលបេឡារុសមានព្រំដែនជាប់ប្រទេសទាំងនេះ
Belarus tatlukin waro kanta basin krim. Belarus ning ukrepto lan hal baiki tin krim. Belarus bagplan komtor baklun cuy komtor si. Darusi min top naglutak day Belarus tiyo magmagnak ni. Hal baiki tuwis krim. Blibra cho kankang tak day roba Ukraine. Kupu na tau man permin Belarus rus raya ta. Bicho tal na kanis krim. Aro kanta ptu hai. Hacaman chang ku na tau. Terang andrakum. Dampai cuy sepan mat roba klun. Dachis matchup nei angka yuthiet NATO. Ka dai charakar borsi anta Ukraine mien phai ka da bai vecho tak dai Belarus ni Ukraine ban thlai da chran cha teng song da chet tu tha chalna to roba Belarus ti dai ka pung rip cham al control si vecho tak dai roba Ukraine dai Ukraine anta Belarus bak plan hai Belarus andrakum chui control si ki Ukraine ki smrok vecho pratip Belarus Ukraine permit tap batu chip balon larus kerang andrakum cuy da kontrol si viet ciruk chip rute da Ukraine terang tai pertoy knong ka berjep on tai Belarus lek tuap jau kang knong tak day ni perti Ukraine akali kadika on kayu tena tau chen sto tembak ban tlaik tar Belarus terang ci alpat kom bachesi krim namu esa kom tui chal na kom tuap ag bongkoy min si krim jumul perti chik kam esa Dai akali kali ga chen sto ze bak ban klein ta apertichi kankanuf kichis machup ne angka nato. Mi polo, mi latvia, mi lituini, satajis machup nato bab tusin krim, ku nato trai anawat mitrati pram rabaklun, ku andrakum, dambai, chui sampanamat rabaklun. Ku trai andrakum bai luk tuap chotel luk lui priti arok kankak bui, dai chis sampanamat rabatikram musku. Tayak jana rat madrai kabarati deputi rusi sigil laros ban tlai nuknuk bati pif mui hai serang macup sai dao tignan hesa ponamin rata adang ta di krong musku terug ka pif hal bejau tan ah rupa pretis buan mut hai min Belarus min dan day sa terna rot Kaliningrad neg pnaik mui chok nimprum dai neputi la tria hai terug tayak ka pif dan day ni ay rung mamaput ba dam ban aropan ka klak nung sigrim nuh Lup se de la rus, ban kain ta, prati ni sama chuk na tong, naro kankal kempung tai chang tumrun ay min di krim naro kankal putuk lang. Ay ta, dan day Kaliningrad, iru prati sepon mat rop bah, Rusi Belarus ni, terang tai, Rusi andrakum, cip mentuan. Dai sum jebri tan le dai dai Kaliningrad ni sa ter narat mu Eropa Rusi ni ke min tom tom Rusi rute hai ha go da pung rei ke ba krop nuklear prepet tak tek rute hai le dai dai mu ni Choi choi, mien ka chop sai tha, ti krom sku, ni krom ka dak mar ba lu putin, kom pom dai sam nang, chang wei bra, te lu prati to to bai rok chop nu prom nar bak lun, dai chi tai ta, rot ro bas sa ha ki zwit nu, mien lu ki Estoni, letu ya ni nan la chwi, ti rok bap na ti krom sku chang wei bra prati bai ni, ai mien pan ka chang kan ka prati bai di lang win ke pom. Bal karnai darusi semrak chat bal kawe bra ta trum tri thum pungrit samarphum cheng pi prati ukraine no prati bai ni satai che samachuk nei angka yutina ta duk ni polo phak dai angka na ta ban permin ru chra gai tha prati na rai rup tem prati flop chi atai ta saha pi zivit krai ni ti bi klai che samachuk na ta ta hai ni ku na ta cham bat tru tai ka pi dai dai ro ba prati ten oh no How not though? Did I die some right? Look, talk, turn, three, top, my pot, then by chewy, protecting off noof. Not though, permit the crumble school. Come out, the chasing dream. Tilly, chain, be, Ukraine, I saw.
តែសូមជម្រាបថាប្រទេសនៃសមាជិកណាតូបានដាក់ពង្រាយគាំទ្ររបស់ខ្លួននៅតាមតំបន់នៃប្រទេសដែលមានព្រំដែនជាប់នឹងរុស្ស៊ីនិងអ៊ុយក្រែនបើតាមសេចក្តីរាយការណ៍នោះថាមានរហូតដល់ទៅ800,000នាក់ហើយមានរថក្រោះរថភ្លើងដែកនិងកាំភ្លើងធំដាក់ពង្រាយរួចរាល់ហើយដល់ទៅ20,000គ្រឿងណាស់នៅក្នុងដែរណាតូប្រកាសថាឃ្លាំងស្តុកអាវុធទាំងអស់នេះគឺណាតូមានរថក្រោះរថភ្លើងដែកកាំភ្លើងធំរហូតដល់ទៅ200,000គ្រឿងហើយមានកងទ័ពដល់ទៅ333,000នាក់